ថ្ងៃនេះលោកគ្រូបង្ហាញចកងខ្លាឃ្មុំនេះ8ហ៊ុនយល់ទេប្រវែង8ហ៊ុនណាធំណាហើយហើយអានេះចកងខ្លាឃ្មុំព្រៃហ្នឹងមួយស្នាមជាកញ្ឆត់អញ្ចឹងពាក់ទៅរៀងមុតមុតហើយលោកគ្រូក៏កោសវាតិចទៅឲ្យវាស្អាតណាសឹកសឹកនេះសឹកចុងហើយ8ហ៊ុនហើយធំធំទីចង់ធំជាមានដៃគ្រូទៀតប៉ុនចកងខ្លាធំណាស្អាតអាមិនដឹងគេបានមកពីណានេះសុំគេចែកគេមកយកមកចាឃើញស្រឡាញ់ពេងហើយកូនចៅនេះអ្នកណាខ្លាចខ្មោចខ្លាចអីណាដើរព្រៃដើរអីដើរយប់ដើរឆ្ងាយចេញដើរតណាតនីអីណាភ័យបារម្ភពពួកខ្មោចព្រាយបិសាចអីលោកគ្រូឲ្យប្រសិទ្ធនាមថាណាខ្នាយអូខ្នាយចកោមខ្លាឃ្មុំណាអាគុំព្រោះហេតុអីហ៎នេះគឺជាយ័ន្តខ្លាឃ្មុំស្ដេចខ្លាឃ្មុំនេះបដោស្ដេចខ្លាឃ្មុំនេះកូនចៅណាអ្នកណាអត់ដែលឃើញនេះបដោស្ដេចខ្លាឃ្មុំមានទាំងអស់តាំងពីបដោឆ្កែចចកបដោខ្លាឃ្មុំបដោពស់បដោពស់នេះក្រៀកបដោស្វាបដោសត្វគេហៅថារមាសបដោសីហៈបដោគុជសីបដោដំរីបដោសេះបដោគោសត្វឧស្ភរាជហ្នឹងបដោសារាជស្ដេចក្បីវីរហៈជាដើមមានទាំងអស់នេះហៅថានេះក្នុងកពីគេថាអាឋានស្ដេចខ្លាឃ្មុំគេហៅថាយ័ន្តអាឋានស្ដេចខ្លាឃ្មុំយ័ន្តនេះប្រកែណាលោកគ្រូពាក់នៅអង្គគ្រូដែរតែទៅឥឡូវមិនទៅពាក់ទេដល់ធំពេកចង់ឲ្យកូនពាក់ព្រោះរក្សាយើងណាការពារយើងឲ្យយើងនឹងសុខសប្បាយកុំឲ្យគេធ្វើអំពើអំព័ន្ធឲ្យមានកម្លាំងកុំឲ្យចាញ់ច្រាបអ្នកដតីស្លូតបូតគិតអីកុំឲ្យឆេឆាវណាហើយនេះគ្រូក៏ដាក់ជាមួយនឹងអាឋានការពារពពួកខ្មោចព្រាយបិសាចគ្រប់គុណអញ្ចឹងមួយនេះក្លឹមធំហ្មងហើយគេជាកញ្ឆក់បន្តិចហើយណារបស់គេមិនសល់ទុកមកបើសល់ទុកនឹងបងពីណាទេណាធំមកគ្រូស្រឡាញ់គេមានមកប្រមាណនេះប៉ុន្តែអត់ទៅស្អាតទេកញ្ឆក់ព្រោះហេតុអីហ៎មាំងមាំងម៉ងម៉ងណាហើយកូនចៅណាដាក់ឲ្យកូនចៅជាវពិសេសតែម្ដង។